Okay, សួស្តី so អ្នកនរទាំងអស់គ្នាស្វាគមន៍ សម្រាប់ការ វិល ត្រឡប់ មកវិញ ជាមួយ នឹង ក្តៅ ពេល អញ្ចឹង នៅ ព្រឹក នេះ គឺ ជា ថ្ងៃ បុណ្យ ចម្រើន ប្រជញ្ញ ដែល ជា ថ្ងៃ ឈប់ សម្រាក ខ្ញុំ សង្ឃឹម ថា អ្នក នរទាំង គ្នា នឹង អាច ទស្សនា ជាមួយ នឹង វីដេអូ មួយ នេះ បាន ច្រើន ជាង ការ បំពេញ ទុក របស់ ខ្ញុំ អញ្ចឹង ណា ព្រោះ លើក ខ្ញុំ បាន និយាយ យ៉ាង សម្រាប់ ក្តៅ ដែរ ពេល ព្រឹក គឺ ខ្ញុំ មិន សូវ បាន ជា ធ្វើ ញឹក ញាប់ ទេ ដោយ សារ តែ យប់ ឡើង គឺ ជាប់ លេង ហ្គេម សម្រាប់ ការ live stream វិញ ដាច់ យប់ ហើយ លើក លែង ឲ្យ អាច មក ទឹក ខ្ញុំ ធ្វើ បាន 1 ឬ 1 ក៏ បាន ច្រើន ប៉ុន្តែ 3 ចុះ 1 ក៏ 2 អញ្ចឹង ណា អញ្ចឹង ឥឡូវ នេះ គឺ ចង់ ដឹង ថា តើ ឲ្យ ខ្ញុំ មាន អ្វី សម្រាប់ បង្ហាញ ទៅ អ្នក អ្នក គ្នា ខ្លះ ចាំ តាម ដាន មេម៉ូ អ្នក គ្នា anyway គ្រាន់ ចង់ សួរ បញ្ជាក់ អ្នក គ្នា ថា តើ ព្រឹក នេះ បាន ពេល ដែល មើល វីដេអូ ខ្ញុំ នឹង គឺ បាន ដល់ ពី សា អាហារ ពេល ព្រឹក ហើយ ឬ នៅ បាទ ឬ មួយ ក៏ កំពុង តែ ធ្វើ អ្វី ដែរ ហើយ មាន ទម្រង់ ទៅ ណា ទៅ ណី ដែរ ជួយ comment ប្រាប់ ខាង ក្រុម ផង ទោះ បី ជា ខ្ញុំ server បាន reply ក៏ ខ្ញុំ សប្បាយ ចិត្ត ពេល ដែល ឃើញ អ្នក នរ នេះ comment ដែរ អូខេ តោះ អញ្ចឹង បក មក សាច់ ជា នរ នេះ សតា ខ្ញុំមានអ្វីបង្ហាញខ្ញុំអត់សូវជាមានអីច្រើនហ្នឹងឯហ្នឹងខ្ញុំចង់លើក topic មួយមកនិយាយតាក់ទងជាមួយនឹងអ្នកនោះប្រហែលជាធ្លាប់បានស្គាល់គាត់ហើយរូបដែលខ្ញុំបានបង្ហាញនៅលើ screen ហ្នឹងគាត់មានឈ្មោះថា Dr. Disrespect សម្រាប់គាត់គឺជា streamer ម្នាក់ដែលជាប់នៅក្នុងលំដាប់ top ដែរនៅរវាងជាមួយនឹង Shroud ក៏ដូចជា Ninja នៅលើ Twitch ហើយថ្មីថ្មីគឺគាត់ត្រូវបាន ban ចេញពី Twitch មាន Nature Chan ដែលចង់ខ្ញុំលើកបកស្រាយនៅជាងល្ងហ្នឹងថាហេតុអីបានគាត់ត្រូវការត្រូវបានគេ ban ចេញពី Twitch ហើយ channel គាត់ឃើញមានបញ្ហាអ្វីដែរហើយមានរឿងអ្វីខ្លះកើតឡើងលើគាត់មួយរយៈនេះអញ្ចឹងនៅក្នុងអំឡុងពេលព្រឹត្តិការណ៍ E3 ដែលខ្ញុំលើកពី E3 មកនិយាយគឺ E3 គឺជាព្រឹត្តិការណ៍មួយដែលនៅក្នុងមួយឆ្នាំគឺមានម្ដងព្រឹត្តិការណ៍ហ្នឹងគឺគេមកដំដៃហ្គេមល្បីៗជាច្រើនដែលនឹងធ្វើការបញ្ចេញនៅព័ត៌មានសម្រាប់ប្រាប់ថាហ្គេមនោះវាចេញនៅពេលណាវាមាន trailer អីខ្លះវាមាន tester អីគេខ្លះហើយវាមានសម្រាប់ហ្គេមខ្លះវានឹង update កំណែតម្រង់វាបែបម៉េចនិយាយគឺបាននិយាយចំនេះវាគឺជាព្រឹត្តិការណ៍តាក់ទងជាមួយនឹងហ្គេមទាំងមូលនៅលើពិភពលោកដែលមានការទទួលបានការចាប់អារម្មណ៍ច្រើននៅក្នុងព្រឹត្តិការណ៍មួយហ្នឹងគឺDr. Disrespect ហ្នឹងគឺគាត់បានធ្វើការទៅចូលរួមដែរហើយគាត់បានធ្វើការ live stream នៅលើ Twitch ដែលមាន director គាត់ម្នាក់គឺចាំថតឲ្យគាត់ហើយដើរជាមួយនឹងគាត់ចឹងហើយអំឡងពេលដែលគាត់ live គាត់បានចូលទៅក្នុងបន្ទប់ទឹកមួយនៅទីសាធារណៈនៅក្នុងព្រឹត្តិការណ៍ AC ហ្នឹងគាត់បានធ្វើការ live stream ជា public Barcelona ហ្នឹងឯងហើយក៏ត្រូវបាន Twitch គាត់ចាប់បានហើយគាត់ក៏ធ្វើការ ban ទៅលើ Dr. Disrespect ហ្នឹងទៅបានប្រហែលជាអំឡងពេលមួយថ្ងៃឬមួយ2ថ្ងៃហ្នឹងគឺ Dr. Disrespect ហ្នឹងគាត់បានធ្វើការប្រឆោត director របស់គាត់ដែលខ្ញុំឃើញគាត់បង្ហោះនៅលើ Twitter ដែលគាត់poster មួយហើយគាត់ note នៅខាងក្រោមហ្នឹងថា director របស់គាត់ម្នាក់ហ្នឹងគឺគាត់ត្រូវបានឈប់ចោលអញ្ចឹងរឿងទាំងអស់នេះដែលកើតឡើងគឺខ្ញុំអត់ដឹងថាតើវាជាកំណត់របស់គាត់ផ្ទាល់ដែលចូលទៅ line នៅក្នុងបន្ទប់ទឹកហ្នឹងឬមួយក៏ជាកំណត់របស់ director គាត់ឯងប៉ុន្តែបើសិនជាបង្ហាញជាមកពី director គាត់ហ្នឹងឯងជាអ្នកឲ្យកំណត់គាត់ចឹងបានជាគាត់ប្រឈប់ចឹងប៉ុន្តែបើសិនជាមិនកំណត់របស់គាត់អី sorry ប៉ុន្តែបើសិនជាមិនជាកំណត់របស់ director គាត់វាជាកំណត់របស់គាត់ផ្ទាល់ហើយពេលដែលមានបញ្ហាចឹងគាត់ប្រឈប់ director គាត់ចឹងគឺវាជាកំហុសមួយដ៏ធ្ងន់របស់គាត់ឯងអញ្ញាបានថាត្រូវបានគេប្លែមគេអីចឹងខ្ញុំបញ្ជាក់ពីអតៈចរិតរបស់គាត់តាក់ទងជាមួយ Dr. Disrespect គាត់គឺជា streamer ម្នាក់ដែលនិយាយចំទៅគឺឆ្លើយប៉ុន្តែមានមនុស្សជនដែលគ្រប់ស្រឡាញ់អតៈចរិតរបស់គាត់បូលក្ខណៈចេញមកគឺធ្ងន់គាត់ហ្នឹងថាគាត់មិនឆ្លើយអីអតៈចរិតបែបចេញមកក៏អឺតក៏ទមពេលដែល live ជួយជួយជេរស្រីខ្លាំងខ្លាំងស្រីអីហ្នឹងអាហ្នឹងគឺគេមានអារម្មណ៍ថាវាធ្វើឲ្យអ្នកមើលគាត់ទៅមើលទៅមានអារម្មណ៍ feel like excited ឈិតអីចឹងណាមើលទៅវាជួយចាប់អារម្មណ៍ហើយវាប្លែកសម្រាប់ពួកគាត់ចឹងសុំបែរគាត់នៅក្រៅគាត់ចឹងណាជួនកាគាត់ដើរទៅក្រៅគេសុំគាត់ថតរូបគាត់អីគាត់និយាយថាឲ្យលុយគាត់ច្រើនគាត់ថតមួយព្រោះចឹងមកអឺហ្មងតែ anyway អ្នកខ្លះគឺគាត់អត់ស្ូវស្វែងយល់ពីគាត់បានច្រើនអញ្ចឹងបានថាស្អប់គាត់ស្អប់អីចឹងថាគាត់ឆ្លើយគាត់អីចឹងតែនេះគឺខ្ញុំស្រឡាញ់នៅចរិតធំរបស់គាត់ដោយវាវាហៅថាជា streamer មួយបែបដែលដើរតាមគោលចម្បងរបស់ខ្លួនចឹងណាសុំបែរគាត់ដើរចេញក្រៅការតបតែងខ្លួនរបស់គាត់គឺវារឿង flight ដែលជួយចេញមកយ៉ាមានតែមួយយ៉ាងឯង Dr. Disrespect ហ្នឹងអូខេចាប់ប្រធានបទហ្នឹងយើងចូលប្រធានបទថ្មីនេះគឺជាចំណល់ដែលបំណក strike តតងជាមួយយ៉ាង Dr. Disrespect ដែលខ្ញុំបានបង្ហោះនៅលើ page ខ្ញុំដែលថាគាត់ត្រូវបានបែងចែកពី Twitch ហើយមាន pro ជាច្រើនដែលគាត់បានធ្វើការ comment ចောင်းខ្ញុំបកស្រាយធ្វើ video តតងជាមួយហ្នឹងខ្ញុំធ្វើជាមួយនឹងក្តារ៉ាវេហ្វហ្នឹងតោះទៅមើលនឹងសាច់រឿងបន្តបន្ទាប់តែខ្ញុំមានអ្វីសម្រាប់បង្ហាញអ្នកនរនឹងឯហ្នឹងតាមដានខ្ញុំនេះបង្ហាញជាអ្វីឯងនេះបង្ហាញជាចាប់អារម្មណ៍ដែរព្រោះអីព័ត៌មាននេះគឺមានអ្នកដែលគាត់ចង់ដឹងច្រើនពីវាចង់ខ្ញុំគិតថាខ្មោចខាតពេលយូរខ្ញុំចង់និយាយខ្លះតែតងជាមួយនឹងវាតាមពិតគឺមានអ្នកចង់ដឹងច្រើនតតងជាមួយនឹងជីជេសិចព្រោះជីជេ5វាចេញបានតាំងពីឆ្នាំ2013មកបើគិតមកដល់ពេលនេះគឺរៀងយូរឆ្នាំណាស់ហើយឥឡូវ2019ហើយមានព័ត៌មានខ្លះថាតតងជាមួយនឹងការបាយផ្លេប៉ុន្តែអ្វីដែលគួរសោកស្ដាយនៅក្នុង E3 គឺខ្ញុំអត់ទទួលបានព័ត៌មានអ្វីសោះពីជីជេសិចគេមានបានបញ្ចេញអីទេអញ្ចឹងខ្ញុំលើកយកព័ត៌មានបាយផ្លេមកនិយាយប្រាប់អ្នកទាំងអស់គ្នាវិញនៅក្នុងសម្រាប់គោលការណ៍
ការរបស់ Rockstar អាហ្នឹងខ្ញុំលើកយកពីពណ៌មានបៃតងក៏ដូចជាអ្វីដែលគេនិយាយតតមកណាពួកគាត់បានគិតថាសម្រាប់ GTA 6ហ្នឹងគឺវាក្រងពេលដែលវាចេញមកហ្នឹងគឺវាក្រងនឹងចេញនៅឆ្នាំក្រោយហ្នឹង2020ហ្នឹងឯងប៉ុន្តែវាអត់មានកម្រងសម្រាប់ចេញនៅលើកុំព្យូទ័រទេគឺវានឹងចេញនៅក្នុងសម្រាប់ពពួក PS5 របស់ Sony ប៉ុន្តែអ្វីដែលគួរសោកស្ដាយនៅក្នុងព្រឹត្តិការណ៍ E3 ហ្នឹងគឺ Sony ក៏មានប្រកាសបានពីថ្ងៃខែសម្រាប់ចេញ PS5 ហ្នឹងដែរប៉ុន្តែបើតាមដឹងវាគួរតែចេញនៅក្នុងខែមេសាសម្រាប់ឆ្នាំ2020ហ្នឹងឯងអញ្ចឹងនៅក្នុងរបាយការណ៍ដែលគេបានបញ្ជាក់មកតែសម្រាប់ពណ៌មានបាយឃ្លីនគឺ GTA 6ហ្នឹងគឺវាអាចនឹងបញ្ចេញនៅក្នុងអំឡុងពេលនឹងដូចគ្នាសម្រាប់ឆ្នាំ2020ប៉ុន្តែដែលគេបានបញ្ជាក់មកបន្ថែមថាវាអាចនឹងធ្វើការសហការជាមួយនឹង Sony នៅក្នុងការទទួលយក game ជា game ផ្ដាច់មុខបដោះសិនគឺនឹងដាក់ឲ្យលេងនៅលើ Sony សម្រាប់ PS5 នឹងសិនចុងចាំសិនបើសិនឧទាហរណ៍បើសិនជាវាប៉ិតមែនអ្នកទាំងអស់នេះប្រកាសជាត្រូវតែរងចាំធ្វើការចង់លេងវាពេលដែលវាចេញគឺនឹងត្រូវទិញ PS5 មិនអាចលេងជាមួយនឹង GTA 6នឹងបានឬមកចាំប្រហែលជាប្រហែលឆ្នាំទៀតក្រោយបានវាបញ្ចេញនៅលើកុំព្យូទ័រជាមួយនឹងគ្រប់ console ទាំងអស់ព្រោះបើយើងទៅតាមព័ត៌មានបានបាច់ឃ្លីវានឹងចេញសម្រាប់ Xbox ជាមួយនឹង Xbox របស់ Microsoft ណាជាមួយនឹង PS5របស់ Sony មុនសម្រាប់ Early ហើយវាក្រុងនឹងចេញនៅឆ្នាំក្រោយហ្នឹងឯងព្រោះវារៀងយូរដែរតាំងពី2013មកវាគួររបស់មិនឆ្នាំក្រោយក៏ឆ្នាំក្រោយមួយទៀតដែរអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំបានដឹងតាក់ទងជាមួយនឹង GTA 6សម្រាប់អ្នកទាំងអស់គ្នាហើយវាក៏មានអីច្រើនខ្ញុំត្រូវរៀបរាប់ដែរអ្នកទាំងអស់គួរតែដឹងថាការវិវត្តរបស់ game ពួក GTA គឺវាបែបណារហូតដល់វាចេញមួយឆ្នាំគឺអត់ដែរខំហ្នឹងលុយរកបានរាប់ពាន់លានសូម្បីតែយើងឥឡូវគិតមើលតាំងពី2013មកដល់ឥឡូវ2019នៅតែមានអ្នកលេងហើយនៅតែមានការឆ្នៃលេងបែប 5M ដូចអីដូចខ្ញុំដូចខ្មៅដូចអីចឹងណាវានៅតែមានទទួលបានការចាប់អារម្មណ៍ច្រើន Graphics GTA 5នៅពេលដែលដាក់បើកវាកប់ជាមួយនឹងពពួក VGA SLI វាកាន់តែដូច Real Life ហើយក៏មក GTA 6ទៀតគិតមើលថាតើ Graphics វានឹងបែបណាហើយកុំព្យូទ័របែបណាដែលអាចយកវារួចពួកកុំព្យូទ័រខ្ញុំឆ្នាំទៅ18ម្ដងទេយកវាចង់វាលេងវាបានឆ្នាំទៅ50ទៅ60 FPS ហើយអាហ្នឹងមិនបើក Ultra ទេខ្ញុំបើកឆ្នាំទៅប្រភេទ Medium មួយចំនួនទេហើយក៏មិនអាចបើក Speed វាគុណអស់ដែរហើយ FPS វានៅ40 50 40 50អញ្ចឹងទៅមក GTA សិតចិត្តមើលតើតាយើងត្រូវការកុំព្យូទ័រប្រភេទបែបណាបានយើងអាចលេងវាបានស្មូតវាមិនជារឿងណាងាយស្រួលដូចយើងគិតទេប៉ុន្តែអ្វីដែលគួរសោះស្ដាយបើសិនជាពណ៌មាននេះវាប៉ັດមែនគឺវាជាអ្វីដែលគួរសោះស្ដាយបំផុតសម្រាប់យើងដែលលេងលើកុំព្យូទ័រហើយព្រោះបើយើងចង់លេងជីវិតសិចតើយើងទិញភាគស្វាយមកលេងអញ្ចឹងយ៉ាងណាមិញនិយាយខ្ញុំបានបញ្ជាក់អញ្ចឹងវាគ្រាន់តែជាពណ៌មានបាយឃ្លែហើយសម្រាប់ HP ពីព្រឹត្តិការណ៍ E3 ក៏យើងអត់មានបានទទួលបានព័ត៌មានអ្វីតាក់ទងជាមួយនឹងការអាប់ដេតរបស់ Sony ក៏ដូចជាការអាប់ដេតរបស់Rockstar ដែរអញ្ចឹងគេអាចវាយតម្លៃបានថាព័ត៌មាននេះវាអាចជាព័ត៌មានពិតច្រើន 50-50% ដូចដែលយើងបាននិយាយ 50-50 មិនយើង 50យ៉ាសោមានតែប៉ុណ្្នឹងឯងសម្រាប់ GTA 6ថ្ងៃនេះខ្ញុំមានអីច្រើនខ្ញុំចង់ទៅលើកយកព័ត៌មានសំខាន់ៗមកនិយាយធំទៅពីរហ្នឹងឯងព្រោះរៀងនឿយដែរសម្រាប់ជូនអ្នកនរអស់នេះបំលំឡើងហ្នឹងហើយ anyway អរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកនរអស់នេះសង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបើសិនជាចង់ខ្ញុំទៅព័ត៌មានផ្សេងទៀតចង់នឹងពី game ផ្សេងផ្សេងខ្ញុំនឹងលើកយកមកនិយាយនៅក្នុងវីដេអូក្រោយបើមានកំហុសឆ្គងអីអាច comment ប្រាប់ខ្ញុំនៅក្នុងក្រុមហ្នឹងមកខ្ញុំនឹងធ្វើការកែតម្រូវសូមអរគុណអ្នកនរអស់គ្នាមែនតើសូមជម្រាបលាបាយបាយសួស្ដីអ្នកនរអស់គ្នាខ្ញុំមក Team K នៅលើ channel ខ្ញុំអ្នកនរអាចធ្វើការតាមដានជាមួយនឹង gameplay ហើយនៅ channel នឹងបច្ចេកវិទ្យាជាមួយនឹងបបិសតនៅក្នុងឆាកជីវិតរបស់ខ្ញុំ